ងទៅនេះហងទៅនោះមិនដឹងថាហងក្បាច់មួយណាតែឥឡូវលឹកថាមិនតែហងក្បាច់ពោះទេទៅតនងតែបើមិនជឿទេមិនតែនងគៀមកសាឡមកបាត់ថ្មីកុំឡងហងមកហងមកទៅគឿនយើងចឹងទៅឆ្វេងទៅទៀតទៅស្ដាំក៏ឡើងទុនក្បាច់អីទ្រូឡើងវើងតែឡើងវេមកឡើងស្រួយក្បាច់អីក្បាច់អីគេហៅថាក្បាច់ពួរក្បាច់ពួរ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 អានឹងគេហៅថាក្បាច់ពួរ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 ហងទៅនោះមិនដឹងថាហងក្បាច់មួយណាតែឥឡូវលឹកថាមិនតែហងក្បាច់ពួរទេទៅតនងតែបើមិនជឿទេមិនតែនងគៀមកសាឡមកបាត់ថ្មីកុំឡងរងមងរងមងទៅគឿនយើងជើងទៅឆ្វេងទៅទៀតទៅស្ដាំក៏ឡើងទុនក្បាច់អីទ្រូងឡើងវើងដៃឡើងវេមកឡើងស្រួយក្បាច់អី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 អានឹងគេហៅថាក្បាច់ពួរនឹងគេហៅថាក្បាច់ពួរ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 ចឹងទៅឆ្វេងទៅទៀតទៅស្ដាំក៏ឡើងទុនក្បាច់អីទូឡើងពឹងតែឡើងវេមកឡើងស្រួយក្បាច់អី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 អានឹងគេហៅថាក្បាច់ពួរបាច់ពួរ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 អានឹងគេហៅថាក្បាច់ពួរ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 អានឹងគេហៅថាក្បាច់ពួរ